ក្រសួងការបរទេសកម្ពុជាប្រតិកម្មទៅនឹងអ្នកជំនាញរបស់អង្គការសហប្រជាជាតិជំវិញការជំរុញឲ្យដោះលែងកញ្ញាសេងធីរីមេធាវីខ្មែរអាមេរិកកាំងជាបន្ទាន់និងគ្មានលក្ខខណ្ឌនេះបើយោងតាមសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសកម្ពុជាចុះថ្ងៃទី14ខែកក្កដាឆ្នាំ2023លោកអានសុខឿនអ្នកនាំពាក្យរបស់ក្រសួងការបរទេសបញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍មួយថាការជំរុញឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងទណ្ឌិតមួយរូបគ្រាន់តែជាទស្សនៈផ្ទាល់ខ្លួនរបស់ក្រុមការងារទទួលបន្ទុកការឃុំខ្លួនតាមទំនឹងចិត្តតែប៉ុណ្ណោះដែលមិនតំណាងឲ្យអង្គការសហប្រជាជាតិឡើយបើតាមអ្នកនាំពាក្យរូបនោះអ្នកជំនាញទាំងនោះគ្រាន់តែជាបុគ្គលដែលធ្វើការតាមសមត្ថភាពរបស់ខ្លួនហើយពួកគេមិនមែនជាមន្ត្រីរបស់អង្គការសហប្រជាជាតិឡើយអ្នកនាំពាក្យបញ្ជាក់ថាបុគ្គលទាំងនោះពុំមានការយល់ដឹងជាក់ស្ដែងអំពីអង្គហេតុនិងអង្គច្បាប់ចំពោះករណីទណ្ឌិតម្នាក់នោះទស្សនវិជ្ជានយោបាយនិងប្រព័ន្ធយុត្តិធម៌នៅកម្ពុជាអ្នកនាំពាក្យបន្ថែមថាសេចក្តីសន្និដ្ឋានរបស់ក្រុមការងារនេះក៏ពុំមានទម្ងន់អ្វីឡើយរួមទាំងទម្ងន់ផ្លូវច្បាប់មកលើរដ្ឋអធិបតេយ្យមួយប្រតិកម្មរបស់ក្រសួងការបរទេសកម្ពុជាក្រោយក្រុមការងារទទួលបន្ទុកការឃុំខ្លួនតាមទំនឹងចិត្តរបស់អង្គការសហប្រជាជាតិបានចេញសេចក្តីថ្លែងការណ៍មួយចុះថ្ងៃទី12ខែកក្កដាឆ្នាំ2023ដោយចាត់ទុកការឃុំខ្លួនកញ្ញាសេងធីរីធ្វើដោយបំពានទៅនឹងច្បាប់អន្តរជាតិនិងជាប់ហេតុផលនយោបាយសេចក្តីថ្លែងការណ៍របស់អ្នកជំនាញទាំងនោះបញ្ជាក់ថាការឃុំខ្លួនកញ្ញាសេងធីរីគឺស្ថិតនៅក្នុងការបង្ក្រាបជាទ្រង់ទ្រាយទៅលើសេរីភាពនៃការបញ្ចេញចេញមតិហើយការរំលោភលើនីតិវិធីត្រឹមត្រូវតាមច្បាប់ជាការរៀបចំដើម្បីគម្រាមកំហែងកញ្ញាឲ្យស្ងាត់ស្ងៀមកាលពីខែមិថុនាឆ្នាំ2023លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងថាលោកនឹងមិនដោះលែងកញ្ញាសេងធីរីឡើយដោយសារតែមានអន្តរាគមន៍ពីបរទេសលោកបន្ថែមថាជនជាប់ឃុំរូបណាដែលត្រូវបានបរទេសស្នើសុំឲ្យដោះលែងគឺអ្នកជាប់ឃុំរូបនោះនឹងនៅតែបន្តជាប់ក្នុងពន្ធនាគារសហរដ្ឋអាមេរិកបានអំពាវនាវជាបន្តបន្ទាប់ឲ្យមានការដោះលែងកញ្ញាសេងធីរីលោកសំចម្រើនមេធាវីរបស់កញ្ញាសេងធីរីប្រាប់ VOA នៅថ្ងៃសុក្រនេះថាលោកមិនទាន់បានព័ត៌មានអ្វីពាក់ព័ន្ធនឹងសវនកម្មលើកញ្ញាសេងធីរីនៅឡើយទេទៅលើបណ្ដឹងនៅសាលាឧទ្ធរណ៍គូបញ្ជាក់ថាកាលពីថ្ងៃទី14ខែមិថុនាឆ្នាំ2022សាលាដំបងរាជធានីភ្នំពេញបានសម្រេចផ្តន្ទាទោសកញ្ញាសេងធីរីដាក់ពន្ធនាគារកំណត់6ឆ្នាំពីបទរួមគំនិតក្បត់និងបទញុះញង់ឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមទាក់ទងនឹងផែនការមាតុភូមិនិវត្តន៍មិនជោគជ័យរបស់លោកសំរឿងស៊ីកាលពីចុងឆ្នាំ2019រីកាពីរាជធានីភ្នំពេញខ្ញុំហាណូយ VOA